ឆ្នោះទៅរឺទៅប្រងបីលៀតលិចនោះក៏ពោចំកិច្ចប្រងសេខៀនជាលោកគួនស្រេះលោកគ្រូគួនតែខ្លាខ្លារងកកងថ្មីអត់ឈឺប្រកស្រីថ្មអង្មើខំខាយកំមុតអត់ពីអត់ពីទីហើយអស់ញាតិមិត្តអូខំពីថាខាខ្លួនអំណាចដាក់ខ្ញុំដើរប្រទូចចង់ចង់ដើម្បីស្មោះស្មោះអត់មកក្នុងហារតីតែឃើញពោះទេតែមកជាការណាគុណធសំតែទុខិតអងចាពីខោខ្លៃមិនណាគិតថាលែងកាកូនអោយខ្ញុំអើយមិនបត់ពីខ្ញុំខ្ញុំកុំអស់ស្លាប់ខ្ញុំខ្មោចតែដល់ពីតែខ្មោចមកពីទាំងព្រួយពីខ្លួនខ្ញុំមកកែទាំងក្នុងខ្ញុំពេញខ្ញុំមានឈ្មោះទៅមក